បាទសួស្តីបងប្អូនអរគ្នាបាទគោរពចំពោះបងបងទាហានអឺផងដែរសម្រាប់ម៉ូតនេះគឺមានបងស្រីគាត់កំងជូនអឺបងបងទាហានបាទចំនួន5ឈុតតែឥឡូវទើបតែចូលបាន3ទេហើយបងមួយទៀតក៏កំង5ឈុតដែរហ្នឹងហើយមកដល់តាមក្រោយអឺឥឡូវនេះខ្ញុំបង្ហាញជូនប្រភេទនេះសិនម៉ូតនេះដូចតែម៉ូតដដែលដែលខ្ញុំធ្លាប់បង្ហាញទេអឺដែលកម្រាស់ដៃរបស់វាគឺ 6លីឬក៏ level 6បាទ GA 6កន្លែងនេះនេះគេដាក់ក្នុងហ្នឹងបាទ GA 6កម្រិត6លីទម្ងន់វា2គីឡូ8ខាំបាទក្នុងប្រទេស2គីឡូ8ខាំការធានា10ឆ្នាំរហូតដល់2000អឺ35បងប្អូនណាហ្នឹងហើយកម្រិតរបស់វាគឺកម្រិត6ដូចខ្ញុំអឺធ្វើវីដេអូដែលខាងក្រុមហ៊ុនរោងចក្រគេតេស្តជូនអញ្ចឹងណាអាចបាញ់ជាមួយនឹង AK M4 អីបានហើយអត់មានការប៉ោងមកខាងក្រោយទេបាទគឺថាកពិតនៅនឹងទាំងអស់គ្រាន់កពិតឃ្លាតចេញគឺអត់មានថាប៉ោងខាងក្រោយឬក៏ឃ្លាទេសូម្បីតែប៉ោងក៏អត់មានដែរគឺស្មើចេះតែម្ដងបាទអញ្ចឹងគឺអែមហើយប្រភេទអាវបងប្អូនអាវមានពណ៌ប៉ារ៉ានិងពណ៌ខ្មៅសម្រាប់ការកំងណាតែខ្ញុំដាក់ពណ៌ប៉ារ៉ាជូនព្រោះដោយសារអីពណ៌ប៉ារ៉ាយើងងាយស្រួលនៅក្នុងព្រៃហើយក៏ស្អាតដែរកន្លែងនេះបកបិទ logo បាទកងទ័ពយើងបានបាទបកបិទកងកងកម្ពុជាឬកងកម្លាំងអីអាវុធអញ្ចឹងទៅអឺភូមិភាគម៉ានអីឬក៏អីម៉ានតែនេះក៏បិទបានដូចគ្នាណាខាងក្រោយខាងក្រោយនេះគឺចន្លោះរុនរុនសណាញ់នេះគឺយើងអាចដោតមែឈើបាទសម្រាប់ខ្លែងភេទដោតទង់ជាតិដោតអីបានណាគឺយើងមានរុនទាំងអស់ហ្នឹងសម្រាប់ដោតបានហើយខាងគៀននេះក៏មានដូចគ្នាបាទរុនពិសេសណានឹងរុនសំឡាញ់សំឡាញ់ហើយកាលនេះកាបូបកាបូបនេះអាចដោះយកមកដាក់ខាងក្រោយបានដាក់ខាងគៀនក៏បានដែរអាចដោះបានហ្នឹងអាចដោះចេញចូលបានណាបាទអញ្ចឹងវាពិសេសកន្លែងហ្នឹងហើយការដែលដោះកាបូបនេះចេញគឺប្រភេទជ័រទាញអញ្ចឹងគឺពិសេសគឺអត់មានអីពិបាកក្នុងការដោះទេបាទគាត់ទីដោះបានដោះបានទាំងដៃលើដោះបានទាំងខាងក្រោមបាទហើយដោះបានទាំងសងខាងទៀតផងបាទមិនមែនដោះបានតែមួយជាងណាបងប្អូនណាដោះបានទាំងសងខាងទៀតអញ្ចឹងលក្ខណៈពិសេសខ្ញុំកំងមកអត់ឲ្យខុសតម្រូវការរបស់បងប្អូនទេគៀននេះគឺសម្រាប់ដាក់ពិលបាទដាក់ពិលដាក់កូនកបិតគឺដាក់គៀននេះបានហើយកន្លែងនេះគឺសម្រាប់ដាក់អាយកូមបាទដាក់អាយកូមហើយប្រឡោះហ្នឹងគឺដូចគ្នាមានរុនទូទូហ្នឹងសម្រាប់ចាប់របស់លេងបន្ថែមហើយអឺអាវបាទសាច់អាវមានតែប៉ុងមានចន្លោះប្រហោងមកស្អាតចឹងមករីឯខាងមុខអាចដាក់បង់បាទ MC AK មកអេមរីឯខាងក្នុងបាទខាងក្នុងនេះយើងអាចដាក់ប្រទេសដៃចូលនៅពេលមុនដាក់ប្រទេសដៃបងប្អូនអាចទាញកណាត់ចេញមកបាទទាញថង់វាចេញមកហើយដាក់ប្រទេសដៃចូលអញ្ចឹងបងប្អូនរុញអឹបទៅហើយបត់អានេះចូលមកបាទតែប៉ុណ្្នឹងទេគឺប្រើបានហើយហ្នឹងហើយញ៉ាំរុញចូលអស់ទៅរុញចូលអស់បិទផ្លប់បាទតែប៉ុណ្្នឹងគឺរឹងមាំស្អាតហើយអត់ធ្លាក់ទៅណាទេបងប្អូនណាកុំភ័យតែធ្លាក់ទៅណាហ្នឹងហើយខាងក្រៅដូចគ្នាទាញចំហអញ្ចឹងមកទាញឲ្យប៉ុងនេះចេញដល់ទាញកណាត់នេះចេញបាទដាក់ចូលខាងក្រោយមួយមកបាទហើយរុញចូលដូចគ្នាតែប៉ុណ្្នឹងបងប្អូនណាអត់មានអីពិបាកសាំញ៉ាំទេហើយខ្ញុំធានាថាអត់ធ្លាក់ទេព្រោះអីបងស្អិតរបស់វាមកជួរបាទប៉ុណ្្នឹងគឺអត់ធ្លាក់ទេយើងអាចយួរបាននេះនេះខ្សែយួរបាទអាចយួរបានទម្ងន់សរុបបែបខ្ទង់5គីឡូជាងខ្ញុំនឹងថ្លឹងទម្ងន់មួយមួយចាក់ឡែបងប្អូនមើលនេះវាចេញ automatic បាទចេញដាក់វាមកលោតមក0បាទទាំងមួយសិនបាទមួយនេះគឺទម្ងន់2គីឡូ9បាទបាទអីវ៉ាន់ខ្លះ2គីឡូ8ចាស់អញ្ចឹងទៅបាទគឺដូចជាលើសខ្វះគ្នានឹងអាសលៃអីទេបាទនេះហេបាទលើសខ្វះនឹងអាកណាត់ខាងក្រៅណាបាទដោយសារវាជីង automatic ចឹងខុសគ្នាតែមិនតិចក៏វាលោដែរហ្នឹងអញ្ចឹងមួយ2គីឡូ8ខាំកន្លះខ្ទង់ចន្លោះហ្នឹងអញ្ចឹងក្នុងអាវនេះមួយអាចខ្ទង់ចន្លោះពី5គីឡូជាងទៅ6គីឡូបាទអូដាក់ដល់2ឡើងដល់7គីឡូបាទ7គីឡូប៉ុន្តែខ្ញុំពាក់ចូលខ្លួនរួចហើយអឺចន្លោះរបស់វាយើងអាចស្មានថាត្រឹមបើថ្លឹងជីងធម្មតាខ្ញុំថ្លឹងឃើញតែ5គីឡូជាងបាទជីងនេះអាចថាវាល្អចុះហ្នឹងហើយបើយើងចាត់ទុកថាវាអត់បញ្ហាទេប៉ុន្តែខ្ញុំពាក់ចូលខ្លួនអត់ធ្ងន់ទេបងប្អូនបាទខ្ញុំអញញ៉ឹងដៃមួយបានវាមិនមែនស្រាលទេណាប៉ុន្តែនៅពេលដែលយើងពាក់ចូលខ្លួនគឺអត់ធ្ងន់ទេបើយើងញ៉ឹងនឹងដៃវាធ្ងន់តែនៅពេលពាក់ចូលខ្លួនគឺវាធ្វើឲ្យទម្ងន់ខ្លួនយើងនឹងព្រោះអីវាទម្ងន់ទាំងអស់គឺប៉ឹងលើស្មាហើយស្មាមានតែប៉ុងបាទអត់ឈឺស្មាពាក់ទៅគឺនឹងស្មើគ្នាតែម្ដង សម្រាប់នេះគឺមាន3ឈុតសម្រាប់បងប្អូនអឺប្រទេសដៃសងខាងហើយមួយឈុតនេះតម្លៃក្នុងការកំងខ្ញុំយកមកលក់ចំណេញខ្ញុំបញ្ជាក់ជូនណាដោយសារខ្ញុំអត់មែនមានមូលនិធិក្នុងការចែកអំណោយទេប៉ុន្តែខ្ញុំលក់យកចំណេញតិចអញ្ចឹងក្នុងមួយឈុត140ដុល្លារបើបងប្អូនយកច្រើនឈុតមានតម្លៃបញ្ចុះតម្លៃជូនបាទគាត់ថាខ្ញុំយកចំណេញតិចអឺបើសិនតែបងប្អូនរៃអង្គាសជំនួយជួយត្មង OK ខ្ញុំនឹងជួយទិញហើយនឹងផ្ដល់ជូនក្នុងតម្លៃពិសេសក្នុងករណីបងប្អូនយកចាប់ពី5ឈុតឡើងលើបាទ5ឈុត10ឈុតគឺតម្លៃពិសេសអានេះគឺតម្លៃសម្រាប់មួយឈុតណា140 free សេវាដឹកជញ្ជូនដឹងតែទៅដល់ដៃហ្មងតម្លៃ140ដុល្លារហើយបញ្ជាក់គឺប្រភេទដែក level 6បងប្អូនណាដែក level 6មិនមែនដែក level 2 level 3ទេហើយគុណភាពអាវគុណភាពអីដូចខ្ញុំ review បន្ថែមអញ្ចឹងគឺខ្ញុំយករបស់ដែលពិត100%ល្អ100%មកជូនបងប្អូនយកទៅប្រើប្រាស់OK អរគុណបាទ bye bye.